បាទជំរាបសួរពុកម៉ែបងប្អូនបាទអ៊ំពូមីងដែលជា fan fan ដែលកំពុងតែស្វែងរកឡានយកទៅជិះនិងប្រើប្រាស់លក្ខណៈគ្រួសារបងប្អូនមកមួយគ្រឿងទៀតហើយបងប្អូនប្រភេទឡានសនំបាទម្ចាស់ដើមម្ចាស់ទី1ប្រើផ្ទាល់ផ្ទាល់ថ្មីសនំបងប្អូនហើយឡាននេះបាទអត់មានកន្លែងទាស់ទេបងប្អូនគ្មានជាតិប៉ះគ្មានជាតិបុកអត់មានពុកអត់មានច្រេះតានីឡានអត់កាត់តតានីឯកសារគ្រប់បងប្អូនណាបាទ សម្រាប់បងបងដែលស្រឡាញ់ពេញចិត្តចាប់អារម្មណ៍អាចទេសួរបាន chat សួរបានបើតាមរយៈលេខ3ប្រព័ន្ធនៅលើអេក្រង់បងប្អូនហើយឡាននេះដែរបងប្អូនជាមួយនឹងការលាងម៉ាស៊ីនបោកពូកប៉ូលាឲ្យស្អាតបាទបំពាក់មកជាមួយនឹងអំពូលគុជថ្មីចង្គៀងគុជថ្មីស្អាតបងប្អូនហើយស្អាតមែនតើបាទសម្រាប់ចង្គៀងគុជសេរីថ្មីសេរីចុងក្រោយបាទភ្លឺល្អច្បាស់ល្អមែនតើសម្រាប់ចង្គៀងគុជហើយប្រភេទផ្លាកលេខយើងភ្ជាន់វែងមាន QR code បងប្អូននេះបងប្អូនបាទប្រភេទផ្លាកលេខយើងភ្ជាន់វែងបាទមាន QR code មកស្អាតបងប្អូនប្រភេទឡានម្ចាស់ដើមម្ចាស់ទី1ឡានអ្នកប្រើផ្ទាល់បាទថ្មីសនំបងបាទប្រភេទឡាននេះគឺប្រវត្តិម្ចាស់គាត់គឺកំងមកជិះផ្ទាល់ហ្មងបងប្អូនណាបាទគាត់តម្លាក់ទូកុងតឺន័រហើយម្ចាស់ទី1ឡានម្ចាស់អ្នកប្រើផ្ទាល់បាទអញ្ចឹងសម្រាប់បងបងអ៊ំអ៊ំពូពូចង់បានឡានសនំដើមបាទម្ចាស់ទី1អ្នកប្រើផ្ទាល់បាទអាចមកមើលបាទមួយគ្រឿងនេះបាទថ្មីមែនតើបងប្អូនថ្មីខ្លាំងបងប្អូនឡាននេះ បាទមុខស្អាតក្រោយស្អាតឡានអត់មានប្រវត្តិប៉ះបុកកាត់តស្ងោបដូរពណ៌ទេណាបងប្អូនណាធានាឡានថ្មីថ្មីធានាឡានសនំសនំតែម្ដងបាទសម្រាប់បងប្អូនដែលស្វែងរកឡានចង់បានឡានស៊ីសាំងតិចបាទកម្រិតនៃការស៊ីសាំង100គីឡូតែ7លីត្របាទជាមួយនឹងការបង់ពន្ធផ្លូវមួយឆ្នាំត្រឹមតែ100000នេះបងប្អូនមកមើលបានអូសំទោសពន្ធផ្លូវ250,000បងប្អូនណាបាទសម្រាប់ពន្ធផ្លូវហើយមកផ្នែកខាងក្រោយជាមួយនឹងកង់សកួរសោដោយហ្នឹងនៅមកកាផ្លេបងប្អូនហើយនេះ បាទកង់សកួរបាទសនំបាទសាច់ដែកស្អាតបាត់ខ្ចីបងប្អូននេះនេះនេះបងប្អូនបាទជាមួយនឹងផ្លាកលេខបាទសេនៃជាន់ថ្មី QR code បងប្អូនណាបាទសម្រាប់ទឹកថ្នាំបងប្អូនឆ្កូតស្នាមទីទួចទេបងប្អូននេះបាទឆ្កូតស្នាមទីទួចទេបាទសម្រាប់ទឹកថ្នាំបាទក្រៅពីហ្នឹងនៅសនំសេនមកជុំតែម្ដងបងប្អូនណាបាទឆ្កូតស្នាមតែយល់ឡានបើចំណុចទឹកឆ្នាំឆ្កូតស្នាមប្រហែលជា5%បាទប្រហែល5%ទេបាទក្រៅពីហ្នឹងស៊ីនមកជុំតែម្ដងបងប្អូនអើយបាទហើយប្រភេទឡានថ្មីថ្មីសនំសនំចេះបាទមិនងាយរមមិនងាយជួបទេណាបងប្អូនណាបាទចឹងពុកម៉ែបងប្អូនអំពូមីងបងបងស្រឡាញ់ពេញចិត្តទេសួរបាន chat សួរបានណាបងប្អូនតាមរយៈលេខ3ប្រព័ន្ធនៅលើក្រង់ទូរស័ព្ទនឹងតែម្ដងបងប្អូនបាទកុំភ្លេចទេសួរបាន chat សួរបានបងប្អូនតាមរយៈលេខ3ប្រព័ន្ធនៅលើក្រង់ទូរស័ព្ទបាទបាទពុកម៉ែបងប្អូននេះមកបង្ហាញគ្រឿងជ័រគ្រឿងក្នុងបងប្អូនអើយបងប្អូននេះមកមើលសាច់ជ័រគ្រើមបងប្អូនណាអត់តន់សឹកអត់តន់ទក់ទេសាច់កម្មញ៉ៃស៊ីនបងប្អូននេះជាមួយនឹងដៃកាន់មកបើកទ្វារបងប្អូនណាស្អាតភ្លឺរលើបរលោងកប៉ាវជ័រខាងក្រោមនេះនៅស្អាតស៊ីនមកគេទាំងអស់បងប្អូននេះនេះបងប្អូនសបីតាជ័រជន់ជើងបងប្អូនអត់មានសឹកអត់មានទក់ទេបងប្អូនណាបាទហើយមកមើលក្លុកកលៀតសាច់ដែកលេខកូតតែមកគេបងប្អូននៅសនំស៊ីនមកជុំបាទប្រភេទឡាននេះបងប្អូនពេញចិត្តមកមុនបានមុនណាបងប្អូនប្រភេទឡានដូចខ្ញុំបញ្ជាក់អញ្ចឹងគឺឡានម្ចាស់តម្លាក់ទូកុងតឺន័រផ្ទាល់បាទថ្មីថ្មីខ្លាំងមែនតើបងប្អូនហើយភ្លីក្លុកកលៀតសាច់ដែកបាទនេះកយ៉ៃកយ៉ងឯនៅស៊ីនស៊ីនរបស់គេអញ្ចឹងបងប្អូនណានេះបាទសាច់ដែកភ្លីកយ៉ៃកយ៉ងនៅស៊ីនស៊ីនរបស់គេអញ្ចឹងបងប្អូនអញ្ចឹងសម្រាប់បងបងចង់បានឡានស្អាតណាដែលហ៊ានតម្លៃខ្ពស់តិចគឺបានឡានស្អាតយកទៅប្រើហើយបងប្អូនថ្មីអញ្ចឹងបងប្អូនណាបាទគ្រឿងក្នុងក្លុកកលៀតថ្មីបងប្អូនអើយបាទគ្រឿងជ័រសាច់តាបលយនៅស្អាតមកជុំអញ្ចឹងបាទសាច់ពងសុវត្ថិភាពមិនសិនជាក់ជាក់បាទគ្រឿងក្នុងបងប្អូនអានេះគេហៅថាប្រភេទដែលឡាននៅសនំអឺ90%បងប្អូនអត់ដែរជួបទេបងប្អូនបាទផែនឡានថ្មីថ្មីស្បែកពូកឆៅស៊ីនបាទនេះនៅស៊ីនសំណុំទាំងអស់បងប្អូនបាទគ្រឿងជ័រកប៉ាវក្រមឯនៅស៊ីនមកគេបាទនេះយើងថតតែអាវ៉ាន់ហើយសាច់តាបលយនៅស្មើចេញហ្មងបងប្អូនអើយសាច់តាបលស្មើចេញតែម្ដងបងប្អូនបាទបាទបងប្អូននេះមកខាងក្រោយទៀតហើយបងប្អូនគ្រឿងជ័រសាច់ជាងបងប្អូនអើយបាទថ្មីថ្មីបាទថ្មីថ្មីមែនតើណាបងប្អូនអត់ដែរជួបទេបងប្អូនហើយបាទ CRV ឆ្នាំ02បាទប្រវត្តិសួរម្ចាស់មកគាត់ថាគាត់តម្លាក់ទូកុងតឺន័រផ្ទាល់អញ្ចឹងថ្មីសំណុំមកបងប្អូនហើយបាទហើយគាត់ជិះតិចណាបងប្អូនឡាននេះគាត់ជិះតិចណាដោយសារគាត់ជាអ្នកធ្វើការបាទអញ្ចឹងគាត់អត់មានពេលជិះឡានទេបងប្អូនអើយអត់មានពេលជិះទេបងប្អូនបាទនេះឲ្យមកកែវទឹកខាងក្រោមបងប្អូនបាទនេះយើងដាក់កែវទឹកបានហើយប្រភេទស្បែកឆៅស៊ីនណាបងប្អូនណាបាទកម្មញ៉ៃលាយជាមួយនឹងស្បែកឆៅស៊ីននៅសំណុំទាំងអស់បងប្អូនហើយបាទបងប្អូនពេញចិត្តមកមើលមុនបានមុនណាបងប្អូនប្រភេទឡាននេះថ្មីប្រភេទឡានថ្មីថ្មីអញ្ចឹងគឺកម្រណាបងប្អូនទិញបានតិចមែនតើបងប្អូនហើយបាទបងប្អូនមកមើលគ្រឿងជ័រសាច់ជាងបងប្អូននេះស្អាតបងប្អូននេះ គ្រឿងជ័រសាច់ជាងថ្មីចឹងបងប្អូនថ្មីថ្មីចឹងបងប្អូនបាទមើលកប៉ាល់គឺអត់មានយាអត់មានប៉ោងទេបាទផ្នែកកប៉ាល់នេះក៏នៅស្អាតអត់មានសឹកបាទកាឡាអីនៅស្អាតស្មើហ្មងបងប្អូនអត់មានសឹកអត់មានទួទេបងប្អូនបាទគ្រឿងក្នុងអីចឹងណាបងប្អូនខ្ចីហ្មងបងប្អូនហើយនេះផ្នែកសោដូចនឹងក្រោយនេះបងប្អូនសោដូចនៅ7ពណ៌បងប្អូនហើយបាទសោដូចនៅ7ពណ៌បាទគ្រឿងក្នុងក្លុកក្លៀតខ្ចីខ្ចីសនំសនំចឹងបងប្អូនបាទបងប្អូនចង់បានឡានស្អាតថ្មីថ្មីចឹងបងប្អូនមកមើលបានណា បាទបងប្អូនហើយនេះមកមើលសាច់ម៉ាស៊ីនបងប្អូននេះបាទជាមួយនឹងបាទកម្លាំងម៉ាស៊ីន2.4បងប្អូនណាហើយនេះបងប្អូនមកមើលសាច់ម៉ាស៊ីនបាទថ្មីអញ្ចឹងបងប្អូនបាទអានេះគឺម៉ាស៊ីនសនំម៉ាស៊ីនស៊ីនមកជាប់ជាមួយនឹងតួឡានមកអញ្ចឹងបងប្អូនខ្ចីបាទប្រព័ន្ធប្រាំង ABS ថ្មីសនំបងប្អូនបាទសាច់ដៃជើងបូមបងប្អូនបើបងបច្ចៈឲ្យបច្ចៈទៀតបើបងប្អូនរកឡានថ្មីបងប្អូនរកឡានសនំបងប្អូនមកមើលមកគ្រឿងនេះបានណាថ្មីថ្មីខ្លាំងមែនតើបងប្អូនហើយ បាទមកមើលសាច់ដែកបងប្អូនខ្ចីហ្នឹងបងប្អូនណាសាច់ដែកនៅខ្ចីញ៉ាញ់ស៊ីនច្មងបងប្អូនណាបាទបាទអញ្ចឹងបងប្អូនដែលស្រឡាញ់ពេញចិត្តចាប់ផ្ដើមជាមួយនឹង Honda CRV ឆ្នាំផលិតឆ្នាំ2002មកគ្រឿងនេះបងប្អូនអាចមកមើលបានបាទចឹងខ្ញុំបាទសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្ណេះផងដែរបាទសម្រាប់ Honda CRV ឆ្នាំផលិតឆ្នាំ2002ពណ៌ទឹកប្រាក់ប្រភេទឡានថ្មីសំណុំដើមបាទម្ចាស់ទី1អ្នកប្រើផ្ទាល់បងប្អូនហើយបាទឡាននេះបាទទឹកថ្នាំវិញគេហៅថាទឹកថ្នាំនៅស៊ីន90%បងប្អូនណាបាទចំណុចឆ្កូតស្នាមតែ5%ឬក៏10%ទេបាទតិចតួចមែនតើបងប្អូនដោយសារឡានយើងមកទឹកអញ្ចឹងចំណុចតិចតួចគឺខ្ញុំអត់ធ្វើទេបាទដោយសារទុកឲ្យនៅសំណុំស៊ីនបងប្អូនណាទុកឲ្យនៅសំណុំស៊ីនបាទបាទចឹងបងប្អូនដែលស្រឡាញ់ពេញចិត្តអាចទេសួរបាន chat សួរបានតាមរយៈលេខ3ប្រព័ន្ធនៅលើអេក្រង់ទូរស័ព្ទនឹងតែម្ដងបាទឬក៏បងប្អូនចង់ដឹងព័ត៌មានលម្អិតផ្សេងផ្សេងៗក៏អាចទេសួរបាន chat សួរបានតាមរយៈលេខផ្ទាល់ឬក៏បងប្អូនមានពេលទេអាចឡើងមកមើលដល់ទីតាំងមកមើលដល់ក្រាបផ្ទាល់បាទមួយទៀតបងប្អូនមានឡានស៊ីចាស់ចាស់មានឡានស៊ីទៀបបាទចង់វាយដូរបាទមានដូចជាកូឡាសេរីកៅជាងឬក៏កាមរីហើមសេរីកៅជាងក៏អាចវាយដូរបានដែរបាទអញ្ចឹងបាទប្រភេទឡានផ្សេងផ្សេងៗក៏បងប្អូនអាចវាយដូរបានដូចគ្នាណាបងប្អូនបាទហើយកុំភ្លេចជួយចុចសញ្ញាមេដៃមួយនិងសញ្ញា share នៅខាងស្ដាំដៃបងប្អូនណា share មួយ share មួយបាទ